យជាប្រឆាំងជំនួស163ឯងគឺខ្ញុំជាតំណាងប្រជាពលរដ្ឋដែលមានការទទួលស្គាល់ពីអាញាធមូថាហើយចវាយខណ្ឌមើមនិតខ្ញុំសូមសរសើរសម្ដេចនាយករដ្ឋមន្ត្រីគាត់មានមន្ត្រីដូចជាអភិបាលខណ្ឌសែនសុខលោកមើមនិតនឹងពិតជាមនុស្សល្អនៅពេលដែលគាត់ជិះឡានតាមផ្លូវក្តីចូលកន្លែងក្តីគាត់ឃើញប្រជាជនណាគាត់សុកចិត្តល្វីកញ្ចក់ជំរាបសួរចាស់ទុំហើយគាត់សុកចិត្តពុះពៀឧបសគ្គហៅ163គ្រួសារដែលជាជនរងគ្រោះពិតប្រាកដដែលមានអាជ្ញាធរទទួលស្គាល់ដែលចៅសកាត់វ៉ាន់ជំនាន់កាលមុនណាហើយនឹងតឡាកាយកលិខិតនឹងហៅប្រជាពលរដ្ឋបកាត់គណៈកម្មការដោយមានគេហៅថាមានក្រុងមានភូមិបាលបើនិយាយចំទៅរចនាសម្ព័ន្ធគេហៅថាថ្នាក់ដឹកនាំទាំងអស់ចាស់ដើម្បីរៀបចំហៅប្រជាពលរដ្ឋមកទទួលយកចំណែកដីហើយចុះបែងចែកឡូឲ្យប្រជាពលរដ្ឋ163ឡូដើម្បីឲ្យទទួលយកដីនឹងរៀងខ្លួនជាសរុបក៏បានដែរប៉ុន្តែជាសរុបមិនចង់យកម្នាក់ឯងមកលួតមកឡូទេចង់យកទាំងអស់អញ្ចឹងសូមឲ្យសារព័ត៌មានជាពិសេសសូមឲ្យសម្ដេចនាយករដ្ឋមន្ត្រីលោកមើកូនចៅរបស់គាត់ដែលជាជនរងគ្រោះពិតប្រាកដចាខ្ញុំនេះសូមចូលរួមមានមតិចាមិញហ្នឹងគឺខ្ញុំបានជួបគ្នាជាមួយអាយដាមវិលៀមហើយអញ្ចឹងពេលដែលគាត់និយាយមកខ្ញុំក៏យល់ហេតុផលដែរគាត់ថាប្រជាពលរដ្ឋប្តឹងមកគាត់ក៏ត្រូវតែផ្ដល់ភាពយុត្តិធម៌ឲ្យប្រជាពលរដ្ឋប៉ុន្តែឥឡូវគឺផុតដៃគាត់ហើយគាត់បានធ្វើមែនតាមសំណើទៅដល់សម្ដេចប៉ុន្តែគាត់បានប្រគល់ទៅឲ្យក្រសួងចាត់ចែងបើក្រសួងពិនិត្យឃើញថាឯកសារដែលគាត់ធ្វើទៅនឹងវាខុសហើយក្រសួងពិនិត្យឃើញថាឯកសារដែលខាងពួកខ្ញុំនឹងត្រឹមត្រូវឲ្យក្រសួងធ្វើតាមនឹងទៅគឺផុតដៃគាត់ហើយគាត់មិនមានលូកដៃក្នុងរឿងនឹងទៀតទេចានឹងខ្ញុំបាននិយាយគាត់ហ្នឹងចាយើងចាទៀតចុះបើគាត់អញ្ចឹងមិនក៏ពេលដែលគាត់មិនធ្វើរបាយការណ៍មិនក៏គាត់មិនហៅភាគីម្ខាងទៀតមកនិយាយខ្ញុំបានដាក់ឯកសារខ្ញុំនៅកន្លែងគាត់ដៃតើចាខ្ញុំបានយកមកដាក់គាត់ថាគាត់បានពិនិត្យដែរចាបានពិនិត្យឃើញហើយឯកសារយើងនឹងចាមិនក៏គាត់មិនធ្វើសេចក្តីបកស្រាយទៅហាហើយមិនក៏អោជាស្រុំអង្គុយជេរប្រជាពលរដ្ឋនៅក្នុងទីស្នាក់ការគាត់មិនក៏គាត់មិនហាមគាត់បុគ្គលដែលចាំកន្លែងនេះថាជាស្រុំកំពុងតែប្តឹងភាគីម្ខាងទៀតអញ្ចឹងកុំអោជាស្រុំមកយកកន្លែងនឹងធ្វើជាទីស្នាក់ការវាប៉ះពាល់កិត្តិយសគាត់នៅនឹងមកអត់មានអ្នកធ្វើការមួយមានតែស្រីម្នាក់ឯងចាហើយស្រីម្នាក់ហ្នឹងក៏គាត់និយាយប្រួរភាសាដែរយើងនិយាយកុំអោយបាបគាត់និយាយប្រួរភាសាតែប៉ុន្តែជាស្រុំនឹងវត្តមកប្រើបានជេមកចាហើយចេះតែគម្រាមខ្ញុំតាំងថ្ងៃចាំមើលតាំងថ្ងៃបានជួបនាយករដ្ឋមន្ត្រីថ្ងៃដឹងគ្នាហួចសួរថាបើវាខ្លាំងមិនគំយកខ្ញុំទៅជួបសម្ដេចនាយករដ្ឋមន្ត្រីបានព្រោះខ្ញុំធ្លាប់ជួបជំទាវធំប៊ុនរីរួចហើយចាសួរទៅសួរលោកជំទាវទៅលោកជំទាវនៅចាំខ្ញុំនិយាយពីអ្នកដែលយំជួបគាត់នៅផ្សារអូឡាំពិកតាំងពីឆ្នាំ2012បាត់បានខ្ញុំមានថ្ងៃនេះដោយសារលោកជំទាវធ្វើអន្តរាគមន៍ឲ្យពួកខ្ញុំបានក្រុមហ៊ុនដកខ្លួនចេញអញ្ចឹងលោកវិលៀមបើគាត់ថាគាត់ត្រូវតែចេញមកធ្វើការបោះឆ្នោតអត់មាននិយាយតែមាត់បានទេតើតើគាត់ធ្វើជាលិខិតលេខលាក់អសចាប៉ុន្តែនេះគេមានការចម្លងជូនអញ្ចឹងឲ្យគាត់ធ្វើចម្លងជូនទៅគ្រប់ស្ថាប័នវិញទៅកុំឲ្យមានការយល់ច្រឡំចាព្រោះប្រជាជនលើលឿនណាទូទួផ្សាយអត់ទាន់ទេនេះអាបន្តផ្ទាល់នេះលឿនផ្លេតហ្មងអត់ដូចមុនទេចាតាភ្លៀមគឺវ៉ាវបាទអឺមីងសូមសូមជម្រាបសួរដែរយើងឃើញថាក្នុងសមាគមរបស់អ្នកមីងចំនួន161ក្នុងចំណោម163ទទួលការឆ្នះក្តីទទួលការប្លង់កាន់ក
កាន់កាប់កម្មសិទ្ធិការទទួលស្គាល់គ្រប់ស្ថាប័នទាំងអស់ហើយចាលើឡើយតែភាគីអ្នកស្រីជាជាស្រមតាគាត់នៅតែបង្កបាទនៅតែចានៅតែបង្កបាទនៅតែជ្រៀតជ្រែកដើម្បីកេងចំណេញទៅលើរូបខ្លួនឯងផ្ទាល់មកចាចាប្រយោជន៍ដល់បងប្អូនជាប្រវត្តិអញ្ចឹងតើបានកម្មសិទ្ធិមានពីពេចអ្វីលើកបានកម្មសិទ្ធិកម្មសិទ្ធិហ្នឹងឯងស្រមតាមគាត់ជាសរុបមកចាទទួលបន្ទុកក្នុងការបែងចែកច្បាប់នីមួយៗហ្នឹងតើបញ្ឈប់គាត់បែបណាបើសិនជាគាត់នៅធ្វើបែបនេះបាទចាខ្ញុំសូមឲ្យគ្រប់ស្ថាប័នទាំងអស់តាំងពីសមត្ថកិច្ចអាជ្ញាធរមូលដ្ឋានតាំងពីសមត្ថកិច្ចសាលារាជធានីភ្នំពេញតាំងពីតុលាការនិងបងនិយាយឲ្យចំទៅមន្ត្រីពាក់ព័ន្ធទាំងអស់សូមឲ្យផ្ដន់ទាទោសជនល្មើសដោយរឿងនេះអញ្ចឹងរឿងនេះអញ្ចឹងណាមកបង្កប្តឹងគ្រប់កន្លែងទាំងអស់ដែរគេអត់ជួយទេជាស្រមព្រោះគេដឹងរឿងហ្នឹងណារត់មករកគណៈបកវិញលើកមុនរត់ទៅរកលោកផែងវណ្ណម្ដងហើយណាលោកផែងវណ្ណបង្ខំឲ្យខ្ញុំផ្ដិតមេដៃឲ្យជាស្រមយកដីនឹងទលក់10លានខ្ញុំថាមិនអាចបាក់ធ្វើអញ្ចឹងបាននេះព្រោះដីនេះជាដីរបស់ប្រជាពលរដ្ឋម្ដងហើយលោកផែងវណ្ណាអាលើចេញពីលោកផែងវណ្ណមកលោកវូលៀមខ្វាយក្រោកម្ដងបានខ្ញុំថារត់ទៅនេះរត់ទៅនោះគេលែងជួយអស់ពួកគេដឹងតង្វើលក្បត់មនុស្សគេជួយតែមនុស្សល្អតាមែនទេលោកអ្នកអាក្រក់គេដឹងអញ្ចឹងរត់ទៅកន្លែងណាគេឡើងជួយមកកន្លែងគណៈបកម្ដងដើម្បីក្តិចចង្អាឲ្យជុលគ្នាអាហ្នឹងវាអញ្ចឹងអូនណាតែឥឡូវបើលោកវិលៀមគាត់បដិសេធលោកវិលៀមត្រូវតែចេញលិខិតមួយធ្វើការបកស្រាយចាអត់មាននិយាយតែមាត់ទទេបានទេចាចាខ្ញុំសួរតិចគេសួរថាតើហេតុអីគណៈបកនឹងអាចមានសិទ្ធចូលមកដោះស្រាយចំនួនដីធ្លីយ៉ាងដែរគាត់មានសិទ្ធមកហ្នឹងដោយសារសម្ដេចនាយករដ្ឋមន្ត្រីដែលផ្ដល់តួនាទីគេហៅថាស្អីពិភាក្សាសមាជិកណាចាប៉ុន្តែសម្ដេចក៏មិនមែនឲ្យគាត់បកើតដើម្បីយករឿងពិតយកមកបកតទៅជាថោឯងបកើតឲ្យគាត់យករឿងពិតរឿងអាចទៅប្រាប់គាត់ដើម្បីគាត់យករឿងហ្នឹងមកដោះស្រាយឲ្យប្រជាជនហើយយករឿងដែលគេចប់សពគ្រប់ហើយយកទៅប្រាប់គាត់របៀបដូចហៅថាទៅដីប្រជាជនកំពុងធ្វើស្រែទៅរាយការណ៍ប្រាប់ថាដីសម្បទានឲ្យសម្ដេចចេញសចូលណោជំនាន់មុនណាអូនណារបៀបអញ្ចឹងណាឥឡូវហ្នឹងទៅរាយការណ៍ប្រាប់សម្ដេចអីទៀតបើពួកខ្ញុំមានការនេះបានកម្មសិទ្ធិវាស់វែងហើយជាសរុបថ្ងៃទី26ហ្នឹងតុលាការឧទ្ធរបានហៅឡើងចូលសវនាការទៀតហើយពីបទរំលោភគម្រាមសម្លាប់ចាហើយតុលាការដំបងក៏គេក៏ហៅដែរពីរឿងវាយប្រជាជនរងគ្រោះឲ្យមានស្នាមនៅពេលដែលតុលាការដំបងឯលោកកុលប៊ុនចោះចែកឲ្យប្រជាជនជាសរុបបានវាយប្រជាជនក្នុងថ្ងៃអនុវត្តអញ្ចឹងប្រជាជនបានប្តឹងជាសរុបពីរឿងវាយរបួសបង្កអីអំពើហិង្សាណាចូលសវនាការថ្ងៃ26ហ្នឹងហើយចាខ្ញុំសូមឲ្យគ្រប់ស្ថាប័នទាំងអស់ហើយនឹងអស់លោកមន្ត្រីរាជការថ្នាក់ណាក៏ដោយសូមកុំឲ្យទទួលបណ្ដឹងជាសរុបហើយសូមកុំឲ្យមានចេញលិខិតអ្វីមកតទៅទៀតព្រោះរឿងពួកខ្ញុំវាចប់អស់ហើយណាអូនណាវាចប់អស់ហើយវាសំខាន់លើអាជ្ញាធរមូលដ្ឋានព្រោះគេជាឪពុកម្ដាយគេស្រាវជ្រាវរកឃើញហើយដូចយ៉ាងឯកឧត្តមម៉ៅមនិតអូដូចលោកម៉ៅមនិតអញ្ចឹងគេនៅក្មេងមែនប៉ុន្តែគេជាមន្ត្រីល្អអញ្ចឹងប្រជាជនស្រឡាញ់កាលណាប្រជាជនស្រឡាញ់គេគ្រប់គ្រងហើយរួចទៅប្តឹងគាត់ថាគាត់គប់គិតយកអីគប់គិតថាអីម៉ៅមនិតនឹងអភិបាលកាន់នឹងគប់គិតយកដីប្រជាជនលក់អីណាមិនត្រង់ត្រូវទេតែមួយរៀលលោកម៉ៅមនិតមិនបានយកពីពួកខ្ញុំទេតែគៀវមិនចានក៏អត់ដែរ
ឹងអ៊ំសើអាងថាលោកនៅមនុស្សដូចជាអភិបាលខាងសាសនាគាត់មិនបានយកអ្វីដែលជាធ្នូទេអត់តលីងចាគាត់ជាមនុស្សល្អខ្ញុំថាសម្ដេចនាយករដ្ឋមន្ត្រីបើសិនជាគាត់មានមន្ត្រីមានមន្ត្រីធ្វើការមានចរិតល្អដូចលោកម៉ៅមនិតណាខ្ញុំជឿជាក់ថាសម្ដេចនាយករដ្ឋមន្ត្រីពិតជាគ្រឹះគេហៅថាគ្រឹះដ៏រឹងមាំមិនអាចអ្នកណាផ្ដួលរំលំបានទេព្រោះមន្ត្រីស្មោះត្រង់ធ្វើល្អប្រជាជនស្រឡាញ់ស្រឡាញ់ប្រជាជនគ្រប់ត្រប្រជាជនគ្រប់ត្រគណៈបកកម្មជារត់តែរឹងមាំមែនទេអស់លោកអានេះយើងនិយាយទៅតាមការត្រង់ណាអូនណាចាឥឡូវនេះយើងអ្នកមីងសូមបញ្ជាក់បន្តិចមិញឃើញថាភិក្ខុខាងបងស្រីបានទទួលលេខទូរស័ព្ទរបស់លោកវិលៀមហើយហើយយើងដឹងហើយថាគាត់ជាប្រធានគណៈបកផ្នែកក្រៅចាអ្វីដែលគាត់ជំទាស់ទៅលើឯកសារការចេញផ្សាយនៅក្នុងបណ្ដាញសង្គម Facebook ដោយមិនទទួលស្គាល់ដោយបានសង្ស័យនឹងការឃុបឃិតជាមួយអាជ្ញាធរជាមួយជីវរដ្ឋថាចាចាជីវរដ្ឋចាហើយគាត់ KA បើកមើល KA ចាមិនអូនអូនសួរម្ដងទៀតមិញយើងឃើញថាក្រុមការងាររបស់បងស្រីបានទទួលទូរស័ព្ទពីអូចាចាវិលៀមហើយចាបានតំណងទៅគាត់ការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់លោកវិលៀមថាអត់ខុសប្រក្តីពីតាចាអត់ខុសប្រក្តីបាទជាមួយនឹងអាជ្ញាធរហើយជាមួយជីវរដ្ឋដើម្បីជួយយកដីជីវរដ្ឋចាឥឡូវនេះតើមីងអាចបញ្ជាក់បានទេថាការនិយាយនឹងការទូរស័ព្ទហ្នឹងតើគាត់អាចឈានដល់កំពូលណាឬមួយក៏គាត់ធ្វើការមិនឲ្យឪពុកមិនដែរចាខ្ញុំមកទទួលយកការនិយាយគ្នាតាមទូរស័ព្ទឈប់ចាំខ្ញុំនិយាយចាខ្ញុំឲ្យគាត់មានលេខលាក់អសរឬមួយគាត់ লাই គាត់ লাই មិនគាត់ត្រូវ লাই បកស្រែអញ្ចឹងវិញដើម្បីឲ្យជន់រុំជាតិគេដឹងវិញចាអត់ឲ្យគាត់លូកលាន់ជាមួយប្រជាពលរដ្ឋរងគ្រោះ163គ្រួសារទៀតទេហើយក៏សុំឲ្យមិនបាច់គាត់លូកដៃទេព្រោះអាជ្ញាធរមូលដ្ឋានគេដឹងហើយគេដឹងថាប្រជាជនណាមានដីប្រជាជនណាអត់ដីហើយមែនទេគេមានគណៈកម្មការគេហើយមិនបាច់ចាំគាត់ទៅចាត់ចែងទេបាទរបស់មកឯងទៅនិយាយកាន់នោះហ្នឹងគាត់អូនប៉លីសនៅហ្នឹងហ៎ចាត្រូវឲ្យគាត់មានការបកស្រាយចាហើយអត់និយាយតាមទូរស័ព្ទចឹងទេអញនិយាយគេហៅថានិយាយតែមាត់អត់មានលីលាក់អសរវាអត់ការពិតទេត្រូវគាត់បកស្រាយទៅសម្ដេចនាយករដ្ឋមន្ត្រីវិញថាខ្ញុំខុសហើយដែលខ្ញុំយករឿងមិនពិតយកទៅរៀបការប្រាប់សម្ដេចការពិតគេនេះគេមានប្លង់មកពីខ្ញុំជឿជាស្រោមឲ្យគាត់បកស្រាយដោយផ្នែកមណៈសុំទោសសម្ដេចចឹងអូនណាគាត់ត្រូវការបកស្រាយចាជឿប្រដ្ឋទាំងអស់គឺត្រូវបានទទួលបានកាត់បានចាកាត់បានហើយលើកំពុងតែប្របែកក្បាលដីអូឯណាប្លង់ប្របែកក្បាលដីសុំក្លងបបែកបាក់បានក្បាលបដោយអូតតឹង4បដោយ18ក្នុងមួយគ្រួសារចាមួយគ្រួសារជាសរុបក៏4 18ចាញ់ដោយអបៈទេសរដ្ឋមន្ត្រីជាសភារាជាអ្នកឲ្យលោកសិរិនវណ្ណាសិរិនវណ្ណាហើយនឹងលោកអីប៉ែនប៉ែនរិទ្ធមែនទេប៉ែនរិទ្ធដល់គេធ្វើអីខាងក្រសួងខ្ញុំផ្លេចហើយស្អីគេនេះខាងគឺវិបរតអស់គឺចាគេមានលិខិតស្នាមប្របែកក្បាលដីចែកគ្នាម្ដងម្ឡងម្ឡងអញ្ចឹងបានស្មាគ្នាទាំងអស់ចាលោកសរិនវណ្ណាកំពុងតែឲ្យខាងមន្ត្រីអូភូមិបាលលោកលូវ៉ានីកំពុងតែគូប្របែកក្បាលដីហើយមកចោតប្រកាន់ថាមើលនេះវេបសាយនេះថាមិនប្រក់ក្តីខុបខិតគ្នាបានសំទេអត់គាត់បើនិយាយឲ្យចំទោះបីគាត់មានតួនាទីពីរឿងស្រាវជ្រាវអីណាអញ្ចឹងក៏គាត់ត្រូវស្រាវជ្រាវយករឿងពិតដែរអត់មានយករឿងមិនពិតមកទេបាទពួកដីពួកខ្ញុំចប់សពគ្រប់អស់ហើយតាឯកឧត្តមពេជ្រស្រស់ចុះទៅខាងសែនសុខផ្ទាល់បាទបងស្រីមិញហ្នឹងបងអ្នកមីងខាងនោះក៏បានបញ្ជាក់មិញហ្នឹងណាក៏ថា
គាត់បានខលទៅវិលៀមហើយវិលៀមក៏បាននៅទីនេះដែរហើយនៅឯនៅខេត្តកំពង់សោមអញ្ចឹងហ៎ចាប៉ុន្តែគាត់បានបញ្ជាក់ប្រាប់ហើយថារឿងនេះគាត់បានសរសេរទៅលើសង្គមបណ្ដាញ Facebook មិនប៉ុន្តែអ្វីដែលរឿងដែលគាត់បានតំណាក់តំណងជាមួយនឹងស្ដេចនេះគឺគាត់បាននិយាយថាផុតដៃអត់និយាយផុតដៃទេចាឡាយផ្ទាល់ទៅហើយអ្នកឯងត្រូវឡាយវិញត្រូវឡាយសុំទោសប្រជាជនទូទាំងប្រទេសវិញអត់និយាយពាក្យផុតដៃទេចាអ្នកឯងហ៊ានធ្វើតង្វល់អ្វីដែលជលហួសអ្នកឯងត្រូវតែធ្វើតង្វល់សុំទោសវិញចាត្បិតតែប្រជាជនល្ងឹតល្ងុនល្ងឹតល្ងងមិនមែនជាឧត្តមក្រុមប្រឹក្សាមិនមែនជាបណ្ឌិតតែប្រជាជនលើសម័យលើចេះអូនណាមិនល្ងងទេចាសម័យដេជោចាំមិនដូចសម័យយើងនៅប៉តតខអត់ចេះណាអូនសម័យលើចេះគាត់ឡាយខុសគាត់ទៅការទៀមទៀមអូនស្រីឡាយកាយតម្រូវវិលៀមដែលគាត់ជាប្រធានគណៈបកខ្មែរក្រោះគឺចេញវីដេអូក្នុងការឡាយដើម្បីប៉តចាសុំទោសដល់ប្រជាពលរដ្ឋ161គ្រួសារធ្វើរបាយការណ៍ទៅសម្ដេចនាយករដ្ឋមន្ត្រីនៅក្នុងការដែលគាត់យករឿងមិនប្រកការប៉ិនគាត់យករឿងមិនប្រកក្តីឯងដែលយកទៅផ្សាយមិនមែនពួកខ្ញុំមិនប្រកក្តីគាត់មកតាមដានទេគាត់មិនបាច់មានតួនាទីអីមកតាមដានរឿងពួកខ្ញុំទេគាត់មានតួនាទីតាមដានរឿងគណៈបកគាត់ត្រូវធ្វើម៉េចឲ្យជាប់ឆ្នោតត្រូវធ្វើម៉េចឲ្យមាំទាំត្រូវធ្វើយ៉ាងម៉េចរឿងអ្នកដែលគេអយុត្តិធម៌ដែលគេធ្វើបាបប្រជាជនរងគ្រោះដោយតាមមន្ត្រីអូនដូចតែអុកញ៉ាបាទផ្កាយណាណាធ្វើបាបយកដីប្រជាជនអានឹងចាំគាត់ជួយរឿងហ្នឹងយកទៅសម្ដេចនាយករដ្ឋមន្ត្រីទៅតែរឿងខ្ញុំតឡាការ3ឆ្នាំបកលដីឲ្យពួកខ្ញុំថ្ងៃហ្នឹងគ្រាន់តែជាសរំគ្រាន់តែជាតំណាងថាជាស្រំពាកតំណាងត្រូវតែបានមួយដោយគាត់ចឹងជាតំណាងប្រធានគណៈបកអញ្ចឹងណាប្រជាកូនចៅគាត់គ្រប់គ្រងគាត់ចឹងទៅចំណែកជាស្រំចឹងណានៅពេលដែលគេមិនគ្រប់គ្រងជាស្រំគេទម្លាក់ចោលទៅជាលើកអ្នកផ្ទៃជារឿងរបស់គេអត់មានសិទ្ធិទេហើយគណៈបកជួយខ្មែរអីបើជន់អ្នកល្អលើកអ្នកអាក្រក់អញ្ចឹងធ្វើមិនទេអានឹងបានថាគាត់ជួយបើគាត់ជួយខ្មែរត្រូវជួយនេះដែលមកល្ងោកល្ងួយនឹងគ្រាន់តែប្រាប់ភ្លាមភ្លាមហ្នឹងចាតែគេកំពុងតែគេកំពុងទទួលយកចំណែកដីគេគេកំពុងបខំអាញាធោវោះឲ្យលឿនដើម្បីយកដីនឹងមកចែកគ្នាអ្នកណាចង់លក់លក់រឿងរបស់គេតាមកចាំបាច់គាត់ទៅឈឺឆាលវល់មកអីអញ្ចឹងអញ្ចឹងបានន័យថាបងមកថ្ងៃនេះចង់ឲ្យប្រធានគណៈបកខ្មែរក្រៅដើម្បីចេញសារជាវីដេអូមួយដើម្បីចង់ទូជាសាធារណៈដើម្បីឲ្យគេដឹងឮចាកុំឲ្យថាប្រជាពលរដ្ឋតំណាងប្រជាពលរដ្ឋ161ហ្នឹងជាអ្នកលៀបដីប្រជាពលរដ្ឋចាហើយកុំឲ្យជឿជាស្រំព្រោះជាស្រំដល់តលៀបពណ៌គេដូចមិនអញ្ចឹងមិនមែនផ្ទះជាស្រំណារឿងអីជាស្រំមកអង្គុយក្នុងនឹងជេរពួកខ្ញុំចាអញ្ចឹងខ្ញុំចោតអត់ខុសទេលោកវលៀមឯងនឹងជាស្រំជាមនុស្សតែមួយបើមិនមែនមនុស្សតែមួយមិនមែនអង្គុយជេរខ្ញុំនៅក្នុងគណៈបកគាត់បានទេមិនគាត់ដើរចេញពីនឹងអត់មានមនុស្សទុកឲ្យជាស្រំនៅជេរពួកខ្ញុំទេទីស្នាក់ការបាក់ហ្នឹងគឺជាកន្លែងដែលខាងបាក់គេធ្វើការដើម្បីបំរើជាតិទេបំរើជាតិប៉ុន្តែជាស្រំជាបាក់ជាគាត់អាចចូលមកអង្គុយចាអាត្រង់ហ្នឹងបាក់ខ្ញុំនិយាយថាបងមិនបាក់ពួកចូលមកមិនបានហើយឥឡូវដូចខ្ញុំអញ្ចឹងអូនឯងជួលលុយហ៎ថាឥឡូវមីងឯងចូលទៅតែហ្នឹងខ្ញុំស្ទើរតែរៀនចូលខ្ញុំខ្លាចគេចោទថាខ្ញុំជាគណៈបកប្រឆាំងព្រោះខ្ញុំជាគណៈបកប្រជាជនតាំងពី79មកបាទខ្ញុំខ្លាចណាប៉ុន្តែខ្ញុំមកខ្ញុំមានឯកសារខ្ញុំខ្ញុំមិនមែនមកចូលគណៈបកឯងគឺខ្ញុំមកចូលតាមឯកសារខ្ញុំនេះចាខ្ញុំមកសួរគាត់បាទពួកខ្ញុំអត់ត្រូវការប្រកាន់អីគណៈបកដែរអីណាអត់ទេចា
គាត់តែពេលដែលចូលទៅឃើញគាត់នៅក្នុងហ្នឹងនៅហ្នឹងមកឃើញញាក់ញាក់ភាក់ក៏ខ្ញុំមុនហ្នឹងមិញពេលដែលគាត់ដើរចេញមកជាមួយកូនគាត់ឃើញមានការជេរជេរទៀតហ្នឹងមិនឃើញទេថាថ្ងៃចាំមើលថ្ងៃជួបថ្ងៃជួបនាយករដ្ឋមន្ត្រីថ្ងៃគង់ដឹងគ្នាថ្ងៃចាំមើលថ្ងៃជួបម្ដេចហ៊ុនសែនគេថាបងថ្ងៃប្រកែថ្ងៃមិនយកអញទៅជួបគាត់ផងអញកំពុងចង់ជួបគាត់ណែបើអញជួបគាត់អញមិនប្រាប់ទៅរឿងថ្ងៃនៃក្បត់ប្រជាជនរាប់រយនាក់អញប្រាប់ទៀតដែរថ្ងៃដល់ទៅសន្យាឲ្យគេទាំងលៀនលៀនធ្វើឲ្យគេចេញលិខិតខាត់ខាំងអញរហូតមកដល់ថ្ងៃនេះប្រាប់ទាំងអស់ពួកវាទៅវាសន្យាឲ្យគេមិនលៀនទៅសន្យាឲ្យគេ50ម៉ឺនអញ្ចឹងពួកអាមន្ត្រីខូចមួយចំនួនណាវាលឺអញ្ចឹងវាចង់បានលុយជាសរុបវាថាឲ្យជួយវាថាពួកខ្ញុំនឹងអាវាថាតែអញ្ចឹងប៉ិនវាមានលុយណាឲ្យគេវាមូលប្រកាច់នឹងវាទៅត្រូវវិញវាល្អវិញណាសន្យាថាបើសិនជួយគាត់បានគាត់ឲ្យលុយឲ្យចាចាហើយដូចផែងម្នាក់អញ្ចឹងសន្យាឲ្យតិចណាស់បានផែងម្នាក់ឲ្យខ្ញុំផ្ដិតមេដាយលូកដីនឹងមួយជាសរុបតម្លៃ10លានដុល្លារខ្ញុំថាអាណាគេមាន10លានដុល្លារមកទិញដីតំណោះគ្នាហើយពួកខ្ញុំស្រាក់លុយគ្នាចាក់ដីពេញហើយតានៅតាអាញាធោចុះវោះដីនឹងឲ្យពួកខ្ញុំនឹងរឿងអីមកមានក្តាស់មានអីចឹងទៀតខ្ញុំធុញទ្រាន់ចាខ្ញុំធុញទ្រាន់ក្នុងពេលនេះគឺអាកម្មសិទ្ធិខ្លាំងគឺបាញ់ចាញ់អស់ហើយចាបាញ់ចាញ់អស់ហើយបាញ់អស់ហើយក្បាល4ប្រដៅ18គឺស្មើទាំងអស់ស្មើទាំងអស់ជាសរុបក៏4 18គុណធី4 18ចំណែកឯប្រជាជនដតីទៀតដែលជាសរុបប្រមូលមករាប់រយគ្រួសារគឺអត់មានចំណែកទេព្រោះតឡាការគេរកឃើញថាអ្នកទាំងអស់នឹងជាជនក្បត់ជាមនុស្សដែលជាស្រុំយកមកដាក់នៅក្នុងសៀវភៅគ្រាន់តែតួរលេខវាមិនមែនជាជនរងគ្រោះអញ្ចឹងហើយបានគេឲ្យជាស្រុំជាប់គុករឿងអីវាមិនជាប់គុកវាអស់ពីតពងឯណោះគេមិនជួយមកបឹងដល់ខ្មែរក្រៅវិញទៀតអាដាល់កោហើយតឡាការអញ្ចឹងដែរមិនក៏មិនចាប់វាព្រោះវាមានមេវាមួយនឹងចាំតែឲ្យជួយវាព្រោះវាសន្យាមលានទៅ2លានទៅបងងាញ់ប្រកែងឯនាំអញបានទៅជួបសម្ដេចយុរ៉មត្រៃជួបទាំងអាពួកជួយងាញ់ទៀតបាទឥឡូវនេះចាបងស្រីមានទៀតពេចអ្វីបន្ថែមចុងក្រោយឬមួយក៏ការសនុកពរដែរបន្ថែមអីទេខ្ញុំសូមបន្ថែមតែប៉ុណ្្នឹងសូមឲ្យលោកវិលៀមធ្វើរបាយការណ៍ទៅសម្ដេចយុរ៉មត្រៃវិញហើយ live តាម Facebook ហ្នឹងខ្ញុំអត់សូវចេះនិយាយអាស្អីគេនេះអាព័ត៌មានចាហើយនឹងអីបណ្ឌិតអីគេចាបណ្ឌិតស្អីបណ្ឌិតសភាចាហ៊ីងធរៈស៊ីនេះសូមឲ្យគាត់មើលសចណគាត់នឹងម្ដងទៀតកុំស្ដាប់តែមួយខាងព្រោះពាក្យបណ្ដឹងរបស់ពួកខ្ញុំនៅទីស្ដីការក៏ដោយអាចភេអញ្ចឹងមិនក៏មិនដឹងថារឿងខ្ញុំចប់ហើយបាទហើយមិនទៅចាញ់សចណអីមកទៀតបាទរឿងខ្ញុំចប់ហើយចាគាត់ក៏ដឹងណាលោកអីនេះហ៊ីងធរៈស៊ីនេះក៏គាត់ដឹងថារឿងខ្ញុំនឹងយ៉ាងម៉េចដែរចប់វា14ឆ្នាំហើយវាមានពេលវេលាតិចណាស់ដែលអស់លោកអស់លោកនឹងអត់ដឹង14ឆ្នាំគាត់ណាកូនខ្ញុំតាំងពីអាយុ5 6 7ឆ្នាំលោកក៏មុំស្ដៅកាយនេះរឿងអីរឿងប៉ុណ្្នឹងមិនដឹងមិនក៏គាត់ចេញអញ្ចឹងមកទៀតបាទហើយគាត់ថាចំណាពីសម្ដេចខ្ញុំអត់មានបានឃើញសំចំណាសម្ដេចផងហ្នឹងដឹងចំណាមែននេះឯងគ្រាន់តែដាក់មកខ្ញុំមិនដឹងទេបាទបាទឥឡូវនេះបងស្រីក៏បានបញ្ជាក់ហើយសូមឲ្យលោកផ្សេងទៀតដែលគាត់បានចំណាទៅលើក្តាស់តែបច្ចេកសម្ដាសម្ដេចនឹងមកគឺនិយាយអំពីបញ្ហាសមាគម161បាទក្នុងចំណោម183ថាគាត់ថាមិនប្រកបដីថាមានថាគុកគិតមានអាញាធរដើម្បីជៀបយកដីជីវរដ្ឋមិនមែនទេមិនមែនជាការពិតទេឥឡូវនេះជីវរដ្ឋបានទទួលចំណែកដីហើយបាទឥឡូវនេះជីវរដ្ឋបានទទួលនៅចំណែកដីរៀនខ្លួនអស់ហើយបាទ
ឥឡូវនេះនៅឡើយតែខាងភិក្ខីអ្នកស្រីជាសរុបទេបាទវិញថាគាត់នៅតែបន្តនឹងការដុតកម្ដៅអុកលុកបាទអុកលុកកាសគៀលបាទឆ្កើឆ្កៀលពីពេលកាលបាទហើយជាពិសេសនឹងការសន្យារបស់គាត់នឹងគ្រប់ហើយសូមជម្រាបដែរថានេះបងស្រីនៅពាក់អាវលឿងកណ្ដាលដែលជាប់លោកវិលីមែននេះមែននេះជាសរុបនេះសូមទោសបងខ្ញុំចង់និយាយមួយទៀតតាក់ទងទៅនឹងហ្នឹងឥឡូវយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចិត្ត300នាក់ហើយបាទបងស្រីនៅហ្នឹងវាយកសែតគាត់អជាប្រមាថអ្នកកសែតនេះមួយនេះខោលីអូទៅក្រុមក្បាលអ្នកកសែតហើយគាត់ថានឹងបាញ់ចោលអ្នកកសែតទៀតបាទឥឡូវចង់ហើយមិនមែនជនរងគ្រោះទេមើលមិនមែនសួរអញ្ញាធមូឋានមើលបាទចាគេអត់មានស្គាល់មិនដឹងជានាំពីណាមកបាទឥឡូវនេះបងស្រីមានអីបន្ថែមទៀតឬមិនក៏មិនចឹងចាសុំតែប៉ុណ្្នឹងសុំឲ្យលោកវិលៀមទួនាទីគាត់ប៉ុណ្ណាគឺគាត់ធ្វើតែប៉ុណ្្នឹងចាឲ្យសុំទោសអាយ៉ាធមូឋានជាពិសេសលោកមើលមនិតច្បាយខណ្ឌសានសុខគាត់ជាអភិបាលគាត់អត់មានកំហុសអីទេគាត់ជាមនុស្សល្អគាត់ជាមន្ត្រីស្អាតស្អំគាត់ជាមន្ត្រីគេហៅថាគំរូបើសិនជាខណ្ឌដីទៀតមានអត្តចរិតដូចគាត់ខ្ញុំជឿថាល្អចាល្អពិតប្រាកដបើខ្លះវិញមិនដឹងជាទាលួយពួកខ្ញុំយ៉ាងម៉េចទេធ្វើបាបពួកខ្ញុំយ៉ាងម៉េចទេបើមន្ត្រីខ្លះជំនាន់មុននេះអត់តលីងតាម100លួយខ្មែរក៏អត់ដែរបាទអរគុណមីងចាហើយសុំបន្ថែមបន្តិចទៀតអូនសុំឲ្យជាសរំចឹងដែរសុំឲ្យគាត់យកតែចំណាយខ្លួនគាត់នឹងទៅបានហើយក្បាល4ប្រឡោយ18នឹងទៅសុំបញ្ចប់ចាស្មើគ្នាទាំងអស់ក្នុងចំណោម63គាត់មានតាចាឯណាបាញ់បំបាយក្បាលដីអត់មានលើកយកមកបង្ហាញទៀតគាត់នៅតាមតយកតែឥឡូវនិយាយថាមានដែរបាញ់បំបាយក្បាលដីបំបាយក្បាលដីមានហើយតាអត់ទេយកមកបង្ហាញចាឲ្យឃើញផ្លិចយកមកហ៎ផ្លិចយកមកនៅគាត់តែគាត់ខាងដល់យកចេញមកទេអើប្រឹងគ្រប់កលែងទាំងអស់បន្តបន្តិចទៀតសិនអូនដើរប្រឹងគ្រប់កលែងទាំងអស់គេដឹងពុតត្បុតតែកលែងជួយហើយចុះឲ្យគេម្លៀនពីលៀនសួរថាបានលៀនដុល្លារនឹងពីណាមកអាខ្មែរមានចេះផលិតលុយដុល្លារអាមេរិកកាំងឯណាខាងណាគឺអ្នកសន្យាមីជាស្រមនឹងដល់សន្យាគ្រប់កលែងចារហូតដល់គ្នាអស់បន់អស់សាក់អត់ឲ្យគ្នាផងតថាឲ្យគ្នាដែរចាណានឹងហើយដល់លើប្តឹងគ្រប់កលែងអត់គេទទួលរត់មកដើរតាមគណៈបកម្ដងបាទគណៈបកគេយងតែអាត្មាខ្លួនឯងទៅកុំគិតរឿងប្រជាជនមានសម្ដេចយករដ្ឋមន្ត្រីគេចំហឲ្យហើយខ្ញុំមានការអីខ្ញុំមិនរត់សម្ដេចទេខ្ញុំមិនដែរហត់ដល់គណៈបកប្រឆាំងទេនិយាយឲ្យត្រង់បាទមកដល់មកចេញរាយឯងលេងមកថ្ងៃតែសម្ដេចយករដ្ឋមន្ត្រីឃើញឯងចាំមើលថ្ងៃប៉ាកែមិនយកអញទៅជួបគាត់យេអរគុណច្រើនបងស្រីដែលបានផ្ដល់បទសម្ភាសន៍ទៅអ្នកសាស្ត្រាចារ្យអញបានទៅជួបគាត់អូប្រិមិត្តទស្សនិកជនអញធ្វើការ30ឆ្នាំជាងហើយ